Thì thằng này bò thằng ấy. Thôi. Thôi cái này. Rồi nhà ta văn ta luôn. Thằng này ta luôn. Thôi. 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 លោកតាតាសក់ហេងសេលោកនាងបាសិកានិហៀងអាម៉ានិទំស្រីបងប្រុសស្រីហេតាសេនាងអាលៀងសុកលៀបទៀងកេងនេះពេញលៀបរបស់អាខាងបងប្រុសខាងបងស្រីព្រោះទូបីមិនបានស្បស្រាយឬក៏រៀងនាងឈ្មោះໃຄក៏ពឹកទៅលើទីបដាជាប្រឡងកំទៅប្រាប់ដល់កូនចៅយើងមិនសាច់សារលះតកតែលោកបាក់បៃចៃថាទៅកាន់ព្រះលោកហើយបុកក្រែងលោកមានកទីខ្លាំងផ្លត់ទៅតាមទីថោទៀតដរាបាដល់ដល់កូនចៅបានធ្វើបុណ្យចក្រណាលោកប្រទានកម្មបច្ច័យគួរនេះជួយជិតជួយទៅដល់វិញ្ញាណខាងរបស់លោកកបវិញ្ញុនឬមានទៅក្នុងតង់ការរវត្តទាំងអស់បានបង្កើតទីផានគោគោមនុស្សទីផាព្រឹងទៀនមកបានទទួលហើយបើចៃដល់បងប្រុសស្រីព្រមទាំងកូនចៅបកប្រសាយើងផ្ត់សាច់សាលោកតែចំណាយតាមកម្លាំងកាយចិត្តកម្លាំងសធាជួយទៅបផងគ្រប់គ្រងរបស់កម្មវិធីគាត់នេះបានជួយបកបតែមកគ្រប់គ្រងទាំងឯងបានអាយុបណ្ណាសុខភៈបរៈមកវិញពីណាក៏បានខ្លាចទៀតទៅជាបការៈដល់ទីអាយុកម្មវិធីសម្បត្តាធម៌ទេសនាសង្ឃវត្តចាប់បណ្ដៃឯងអេវ៉ាងសាទុសាបានតាមប្រែតើគឺស្រីឯងកូនទីតាមអ្នកជួយអ្នកស្មោះមកបោះបិទព្រះអង្គព្រះលាឆ្លង
មើឃើញរាំងចាំដូចថ្ងៃវិញសាយអើយដូចអើយដួងណែត្រាឲ្យអ្នកលងត់លងងត្រង់ត្រង់ត្រាប់ស្ដាប់ពិចារណាក៏កើតនៃបញ្ញាយល់ខំត្រូវអត្ថរស់នៃធម៌ផ្អែមត្របងរួមជាមួយអរលោកជីវិតបរិស័ទអស់ថ្ងៃបុណ្យជាតិផលជាតិចំនួន 65,000 រៀលក្នុងអនុមោទនីសាធុហើយមានកម្មវិធីនេះក៏ណាគេ
មានអត់នឹងឡើងទេឡងត្រូវកែណៃ